អ្នកជីវិតអល់ប៊ុមគំនិតស្ដាប់ហើយយកគិតជីវិតផ្លាស់ប្ដូរគ្មានសេចក្ដីឆ្លាតណាល្អដោយការនៅស្ងៀមនោះទេគ្មានហេតុផលដែលត្រូវចំណាយទេបើគ្មានចំណូលគ្មានអ្នកណាចង់ជួយមនុស្សដែលមិនព្រមជួយខ្លួនឯងនោះទេ គ្មានអ្វីចែងពីថងក្រៅពីវត្ថុនៅក្នុងថងនោះទេគ្មានអ្វីដែលថាมันទំនងសម្រាប់ការពិចារណានោះឡើយគ្មានអ្វីធ្វើយើងជឿចាប់ជាសច្ចភាពទេគ្មានអ្វីប្រកបនិយមដោយសេចក្តីស្លាប់នោះឡើយគ្មានអ្វីជាទុក្ខវេទនានោះទេបើយើងមិនគិតថាវាជាសេចក្តីទុក្ខវេទនា គ្មានអ្វីសំខាន់សម្រាប់អ្នកជាងសមត្ថភាពរបស់អ្នកទេគ្រប់គ្នាសត្វតែមានកំពស់ប្រហើយជាអ្នកខ្លះខុសធ្ងន់ជាងអ្នកថែមទៀតផងគ្រប់ច្បាប់តែមានកលល្បិចគ្រប់បញ្ហាត្រូវតែដោះស្រាយក្នុងបរិយាកាសដែលយកយល់គ្រប់បត់ពិសោធន៍គឺជាឱកាសនៃការរៀនសូត្រគ្រប់បត់ពិសោធន៍ ជាឧទាហរណ៍សម្រាប់គុណិតឆ្នៃប្រឌិតក្របផ្លៅតែមានគ្រោះថ្នាក់ក៏ប៉ុន្តែមិនមែនជា Headphone ដែលមនុស្សគ្រប់គ្នាខ្លាចមិនព្រមចេញដំណើរនោះទេក្របยางនឹងគ្មានបញ្ហានៅទីបញ្ចប់តែបើនៅមានបញ្ហាទៀតបណ្ដ័យថាវាមិនតាន់ជាប់នោះទេក្របยางរបស់អ្នកតៃដែលធ្វើឲ្យយើងមិនចោះចិត្ត វិញជួរយើងស្វែងយល់ថាខ្លួនឯងជាមនុស្សដូចមួយដេចគ្រប់វិជាដែលអ្នកគិតថាមានប្រយោជន៍វានឹងមានប្រយោជន៍ក្រាន់តែកំណត់ការយល់ដឹងរបស់យើងនៅថ្ងៃស្អាតធ្វើឲ្យយើងមិនប្រកបថ្ងៃនេះក្រាន់តែឈានមួយជំហានអ្នកនឹងខិតចិត្តក្តីស្រមៃរបស់អ្នកមួយជំហានទៀតហើយគ្រូបងវឹកម្នាក់ ខ្លាំងតែនៅក្នុងស ай វិនមួយប៉ុណ្ណោះគុណិតគឺជាលទ្ធភាពដ៏ប៉ិតប្រកាសនៃការយល់ឃើញនៅក្នុងផ្នែកផ្សេងទៀតដែលយើងមិនដឹងគុណិតប្រៀបដូចជាសត្វចៃដែលហត់តោងពីម្នាក់ទៅម្នាក់ប៉ុន្តែมันមិនសម្រាប់មនុស្សគ្រប់គ្នាដែលតណ្ដឹងថាខ្លួនមានចៃនោះទេគុណិតมันបានកើតឡើងពីការជឿជាក់ចំពោះអ្វីដែលយើងធ្លាប់ធ្វើនោះទេ គុណនិតអាចធ្វើឲ្យយើងរឹកចម្រើនអាចធ្វើឲ្យយើងអន់ថយដែរគុណនិតអាចផ្លាស់ប្ដូរទិសដៅនៃរឿងជាក់លាក់បានគុណនិតក៏អាចជាតែមួយកលលោមគ្រប់គ្រាន់ក្នុងការនាំអ្នកទៅរកព្យាបជោគជ័យបានដែរគុណនិតរបស់អ្នកចាំកំណត់អវ័យដែលកើតឡើងនិងប្រព្រឹត្តទៅតាមតង់នឹងខ្លួនជានិច គុណណិតរបស់អ្នកដតីសំសំសនសំនិងជ្រៀបជាចំណែកមួយនៅក្នុងខ្លួនអ្នករហូតคล้ายទៅជាតំលាប់គុណណិតល្អរបស់យើងអាចបានមកពីអ្នកដតីដែរគុណណិតអាចាបានតាមតែនយាយទៅកាន់ចិត្តតែຕ້ອງបើអាចានយាយទៅកាន់មនុស្សគ្រប់គ្នាចកខវិសាយី មិនមែនជាអ្វីដែលល្អអត់ខាច់នោះទេតែអាចអនុវត្តបានចង់ចេះកុំស្ដាយសសេចង់មានដូចគេកុំស្ដាយកម្លាំងចង់ឈ្នះកុំខ្លាចចាញ់ចង់ជោគកុំខ្លាចខាតចង់ដឹងថាមាតុភូមិមានតម្លៃប៉ុណាជួរសនៅក្រោមនំទ្រតត្រារបស់បរទេសទៅចំណុច ក no no. ka. ្បដាមរបបបកគលជោគជ័យគឺការគិតនិងការស្រមៃចំណូលជាទ្របចំណាយជាបំណុលចំណេះដឹងគ្រាន់តែជីអតីតកាលតែការចំចាំក៏ដោតទាំងផ្នែកអតីតកាលបច្ចុប្បន្ននិងអនាគតចំណាយវាជាធ្វើឲ្យមនុស្សល្អកាន់តែល្អហើយមនុស្សអាក្រក់កាន់តែអាក្រក់ ចំណងគ្រួសារជាការរួស្នៅជាមួយមនុស្សដែលយើងស្រឡាញ់ជីវិតវាមិនយុត្តិធម៌ទេហើយវានឹងយុត្តិធម៌ទៅរហូតដូច្នេះគំរូនិងទួយសោកធ្វើអ្វីលមុំចេញទៅធ្វើអ្វីដើម្បីខ្លួនហើយជីវិតសាមញ្ញប្រះចាកការប្រថៃប្រឋានជួនកាលមនុស្សដែលអ្នកគិតថាគេមិនចង់និយាយជាមួយអ្នក អាចកំពុងរងចាំអ្នកទៅនិយាយជាមួយគេក៏ថាបានជនការគំនិតធម្មតាបំផុតអាចធ្វើឲ្យមានការផ្លាស់ប្ដូរដល់ធម៌ថ្មីបំផុតជនការជីវិតនឹងមិនផ្ដោតឱកាសជាលើកទី2ទៅដល់អ្នកទេដូច្នេះយើងត្រូវតែកាយកំហុសនៅពេលដែលមានឱកាសពេលខ្លះតម្រូវការបង្ខំឲ្យមនុស្សធ្វើអ្វីដែលគេមិនចង់ធ្វើ ជួនកាលពាក្យសំដីតែប៉ុន្មានម៉ាត់ក៏អាចផ្លាស់ប្រដៅមនុស្សបានដែរវាអាស្រ័យទៅលើពួកគេបដោតលើវាខ្លាំងប៉ុណ្ណាជោគជ័យដល់ធំបំផុតនិងល្អបំផុតគឺការយកឈ្នះទៅលើខ្លួនឯងជោគជ័យដែលប្រកាសគឺជារឿងដែលពិបាកបើអ្នកគិតតែពីបញ្ញាពេលມັນចេះចប់ជោគជ័យរួមផ្សំដោយចិត្តជំនះនៅក្នុងរឿងតូចតើច ដែលកម្ពុងកាត់មានជាបន្តបន្តក្នុងរឿងរាល់ថ្ងៃជំងឺដែលត្រូវសង្គ្រោះបន្ទាន់ມັນអាចព្យាបាលបានទេជំនួសឲ្យការចោះចាញ់អ្នកមានអំណាចឆ្លើយតបដោយការបញ្ចេញសមត្ថភាពជំនឿដែលគ្មានសមត្ថភាពគឺជាការយល់ខុសដោយខ្លួនឯងដកថយដើម្បីវេលកជាផ្លូវកាត់ទៅរកជោគជ័យ តារ៉ាប់ណាអ្នកនៅមិនធ្លាប់ធ្វើអ្នកមិនដឹងថាអ្នកមានសមត្ថភាពអ្វីខ្លះហើយអ្វីដែលអ្នកអាចធ្វើបានល្អបំផុតនោះទេដល់ពេលចាស់គឺដល់ពេលលំបាកហើយដាក់ខ្លួនឲ្យទៀតជាវិធីសាមញ្ញនៅក្នុងការរៀបចំខ្លួនដូចថ្ងៃនេះនឹងអាចងើបវិញនៅថ្ងៃស្អែកតាមឈើជ្រុះស្លឹកខ្លះ មិនមែនមានន័យថាដើមឈើត្រូវស្លាប់ទេការបាត់បង់មនុស្សម្នាក់ក៏មិនមែនមានន័យថាជីវិតយើងពេលត្រូវស្លាប់ដែរដើមឈើរស់ដោយសារឫសមនុស្សរស់នៅដោយសារសង្គមសង្គមយ៉ាងណានាំអ្នកទៅនោះកំសួរខ្លួនឯងថាអ្នកបានធ្វើអ្វីខ្លះសម្រាប់សង្គមជាតិកំសួរសង្គមជាតិ ថាបានធ្វើអ្វីខ្លះសម្រាប់អ្នកតែត្រូវសួរខ្លួនឯងថាតើអ្នកបានធ្វើអ្វីខ្លះដើម្បីសង្គមជាតិរបស់អ្នកដើមឈើដែលលោបំផុតមិនមែនដើមឈើដែលត្រូវបានការពារពីព្យុះភ្លៀងខ្យល់ទេគឺដើមឈើដែលនៅកណ្ដាលវាលរោងការបដិង្កិច្ចពីគ្រូធម្មយិទ្ធសព្វបែបយ៉ាងតែនៅតែអាចឈរបានទឹកភ្នែកបងស្រង មិនមានគ្មានបញ្ហាតែអ្វីដែលជាបញ្ហានោះគឺទឹកភ្នែកវាហូរមិនចេះឈប់ទឹកមុខនារីដែលញញឹមពេលមានទុក្ខអាចបំបាយផ្ទាំងសិលាបានទឹកអាចឲ្យទុកអណ្ដែតបានហើយក៏អាចប្លែកទុកដែរទុកចិត្តខ្លួនឯងជាមុន ទៅគេຕົកចិត្តយើងតាមក្រោយទោះបីជាដុំថ្មខ្លាចតែជាដុំមាសក៏ដោយក៏ពុំអាចបំពេញចិត្តមនុស្សគ្រប់គ្នាបាននៅក្នុងโลกនេះមានអ្វីគ្រប់យ៉ាងសម្រាប់សេចក្តីតម្រូវការមនុស្សគ្រប់គ្នាតែវានៅតែមិនគ្រប់គ្រាន់សម្រាប់ភាពលោតលុនរបស់បុគ្គលម្នាក់ទោះបីជាអ្នកវិទ្យាសាស្ត្ររកឃើញវត្ថុសំប្រយោជន៍និយមដ៏អស្ចារ្យសម្រាប់មនុស្សជាតិក៏ដោយ ក៏នៅតែមិនអាចបំពេញខ្លឹមសារជីវិតបានដોដដែលទំនាក់ទំនងប្រៀបដូចជាខ្សែអំបោះដោះស្ដាងយើងអាចមើលឃើញនៅពេលវាដាច់ទំនាក់ទំនងគ្នាធ្វើឲ្យមនុស្សរិចដាស់ដាលជាមួយគ្នាគ្មានទំនាក់ទំនងគ្មានភាពរីករាយនិងបានសល់ទុកចន្លោះជាចរាននៅក្នុងជីវិតទំនុកចិត្តប្រៀបដូចជាកោរណាស់នៅពេលដែលវាត្រូវបានគេក្តាប់ហើយ វាមិនអាចត្រង់ស្អាតដោយដើមវិញទេទំនួលខុសត្រូវទី1របស់អ្នកដឹកនាំគឺបែងចែកការពិតហើយចុងក្រោយគឺនយោបាយអគុណទតុស្គាល់ក្នុងសង្គមមានតម្លៃច្រើនជាងមេបិកែកងពីទូសូររការណ៍ធំក្នុងភាពជោគជ័យរបស់អ្នកอาศัยលើធំនៃការចង់បានរបស់អ្នកនឹងឯង ទំហំនៃសេចក្តីសុខអាស្រ័យលើទំហំនៃការប៉ិនធម្មជាតិបង្រៀនយើងឲ្យចេះប្រើកម្លាំងបាយជំនះនឹងធម្មជាតិធម្មជាតិមិនមានរង្វាន់ឬក៏ដាក់ទុះទេមានតែហេតុផលដែលផ្ដល់ឲ្យយើងធម្មជាតិរបស់មនុស្សគឺมันអាចស្ عاي ទៅពេលមានទុកធ្ងន់ធងតទេ គ ੁਰ ទៅវិលឺខ្លាំងណាស់អវ័យដែលអ្នកធ្វើដែលຈັດប្រាប់ថាត្រូវទោះជាយ៉ាងណាអ្នកនឹងត្រូវកេរិ៍គុណដែរធ្វើអវ័យដែលមានប្រយោជន៍ជាការធ្វើដំណើរទៅរកជីវិតត្រិជ្ជរាយធ្វើអវ័យដែលគ្មានយុទ្ធសាសមិនខុសពីចូលសមរភូមិដោយបិទភ្នែកទេធុំឡើង សុភាពរៀបសារច្រើនភាស្មស្ត្រង់នឹងថយចុះនិយាយតិចតែបានកាប្រសាចឹងនិយាយច្រើនតែអត់បានកានៅក្នុងធោផ្កាមួយអាចដាក់ផ្កាកុលាបបាល់ច្រើនតូងសំខាន់ត្រង់ថាពេលដាក់ហើយផ្កាទាំងនោះនៅរួមជាមួយគ្នាបានឬអត់នៅក្នុងផ្កាមានអនាគតរបស់វាថ្ងៃបន្ត ពីបក -ka ារិកក្រពុំគឺជាថ្ងៃដំបូងនៃការរស់រอยនៅក្នុងពន្លឺស្រអាប់អ្នកនឹងខ្លាចថាពន្លឺនោះនឹងคล้ายទៅជាការពិតនៅក្នុងสงครามអ្នកចាញ់នឹងអ្នកឈ្នះសិតទៅខាតដូចគ្នានៅពេលខ្លាចបាត់បង់វត្ថុណាមួយមានន័យថាយើងចាប់ផ្ដើមស្រឡាញ់វត្ថុនោះពេលខ្លាច យើងត្រូវការចាញ់ក្នុងការប្រកួតតូចដើម្បីឈ្នះនៅក្នុងការប្រកួតធំនៅពេលកោដ័យច្បាស់ខ្លួនអ្នកក៏រមែងច្បាស់លាស់គ្រប់យ៉ាងដែលអ្នកធ្វើនៅពេលចាយប្រខែអស់អ្នកនឹងនឹកឃើញថាខ្លួនមានបញ្ហារឿងលុយចាក់ជាមិនខាននៅពេលដែលជួបគំនិតល្អកុំប្រញាប់រិជិ க் ប៉ះដៃតែចោល ឬកបែកខ្នងដាក់វាធ្វើអីនៅពេលជួបបញ្ហារាំងស្ទះអ្នកចេះនឹងមានអារម្មណ៍មិនអស់ចិត្តនៅពេលដែលជົບធ្វើចលនាអ្នកនឹងមើលឃើញអ្វីដល់ច្បាស់នៅពេលដែលដឹងថាខ្លួនចាប់ផ្ដើមបាត់បង់ម្ចាស់ការលើខ្លួនឯងមានន័យថាអ្នកកំពុងតែមានស្នេហានៅពេលដែលក្មេងចូលស្ងៀមវាច្បាស់ជាបានធ្វើអ្វីខុសហើយ ន <Nhờ> ៅពេលដែលកិត្តថាថ្ងៃមួយនឹងត្រូវស្លាប់ជីវិតដែលមានតម្លៃក៏នឹងកើនឡើងនៅពេលដែលចំណាយពេលវេលាជាមួយគ្នាទៅបឹងថាពេលវេលាខ្លីយ៉ាងណានៅពេលមនុស្សដែលយើងធ្លាប់គិតថាសំខាន់ដែរចឹងទៅទៅយើងដឹងថាគេមិនសំខាន់នៅពេលដែលមនុស្ស ដែលយើងធ្លាប់គិតថាសំខាន់ដល់ចឹងទៅទៅយើងដឹងថាគេមិនសំខាន់នៅពេលដែលយើងចង់កិច្ចចਿੰញពីបញ្ហាណាមួយយើងប្រកាសជាបង្កើតបញ្ហាដតីទៀតមកដល់ខ្លួនឯងជាក់ជាមិនខានឡើយនៅពេលដែលយើងហៅមនុស្សម្នេញដល់ឈ្មោះថ្មីដែលយើងដាក់ឲ្យ យើងនឹងមានអារម្មណ៍ថាគេជាមនុស្សរបស់យើងនៅពេលដែលយើងគិតថាអ្នកមិនមានចំណេះដ사이នៅពេលនោះអ្នកកំពុងតែបញ្ចេញចំណេះដ사이របស់អ្នកចេញមកហើយនៅពេលដែលអ្នកគិតថាអ្នកមិនមានចំណេះដ사이នៅពេលនោះអ្នកកំពុងតែបញ្ចេញចំណេះដ사이របស់អ្នកមកហើយនៅពេលដែលអ្នកគិតថាអ្នក ມັນ껃ໂດຍអ្នកខុសពេលនោះអ្នកខុសអស់ទៅហើយនៅពេលដែលអ្នកដតីព្យាយាមទីងអ្នកឲ្យធ្លាក់ចុះហេតុផលតែមួយនោះគឺអ្នកកំពុងតែនៅពីលើពួកគេនៅពេលធ្វើការសម្រេចចិត្តសកម្មភាពនឹងតាមពីក្រោយនៅពេលមានក្តីសោកគំភ្លេចថាពិភពលោកនេះមានសេចក្តីតក់ នៅពេលមានសេចក្តីຕົកកំភ្លេចតាពិភពលោកនេះចង់មានសេចក្តីសោកនៅពេលមានសេចក្តីសោកនឹងមានមោតនភាពចម្ពោះអ្វីដែលអ្នកធ្វើអ្នករមែងរុខើញកំពុងគិតថ្មីៗជានិចនៅពេលដែលអស់ដ ाम តើមនុស្សដឹងថាខាតបង់នៅពេលអ្នកចំណាយ0%នៃពេលវេលាដើម្បីគិតរៀបចំផែនការ នោះអ្នកនឹងចំណេញ90%នៃពេលវេលាមកវិញនៅពេលដែលអ្នកចំណាយ0%នៃពេលវេលាដើម្បីគិតរៀបចំផែនការនោះអ្នកនឹងចំណេញ90%នៃពេលវេលាមកវិញតតិយំពេលនៅពេលដែលអ្នកចំណាយ0%នៃពេលវេលាដើម្បីគិតរៀបចំផែនការនោះអ្នកនឹងចំណេញ90%នៃពេលវេលាមកវិញ នៅពេលដែលអ្នកមានកម្លាំងចិត្តពេញព្រี่ยมអ្នកនឹងអាចធ្វើបានច្រើនជាងនេះនិងល្អជាងនេះនៅពេលអ្នកមាន plọn អ្នកក្រគេຈັດទុកថាគឺជាការធ្វើអាជីវកម្មតែបើអ្នកក្រ plọn អ្នកមានគេຈັດទុកថាជាតុងវើបាត់ល្ម្ើនៅម្នាក់ឯងឲ្យប្រយ័ត្ទគុណិតនៅជាមួយញាតមិត្តឲ្យប្រយ័ត្ទពីសំដីនៅលើលោកនេះ គ្មានអ្វីដែលផ្ដលឲ្យដែលឥតកត់ថ្លៃដោយដំបូលមាននោះទេអញ្ចឹងហើយបានជាខ្ញុំថាអាល្បុំគំនិតស្ដាប់ហើយយកទៅកាត់ជីវិតវាអាចផ្លាស់ប្ដូរនំប៉ាំងក្រៀមនៅក្នុងផ្ទះប្រសើរជាងសាច់អាំងនៅក្រៅផ្ទះបាក់សៃទូចពេញចិត្តនឹងសម្បុកទូចបាក់សៃអំបោដោយខ្លួនឯងទៅរស់ជាមួយគ្នាបាន បង្កាត់ភ្នុកភ្លើងតូចៗឲ្យកក់ក្តៅប្រសើរចាំព្រះតដែលមិនដឹងថាវិរិះឡើងនៅពេលណាបង្កាត់កំណត់ឲ្យខុសប្លែកពីលើកមុនគឺជាការបង្កាត់កម្លាំងចិត្តខ្លួនឯងបង្អាក់តំណាក់តំនងគឺរៀបរៀងមិនអោយមានបទពិចសោតបច្ចុប្បន្នមនុស្សដឹងពីតម្លាយរបស់វត្ថុគ្រប់យ៉ាងប៉ុន្តែមិនដឹងពីគុណៈតម្លាយពីអ្វីសោះឡើយ បច្ចុប្បន្ននឹងคล้ายទៅជាអតីតរបស់អនាគតដូចនេះត្រិលសាងអនាគតដោយបច្ចុប្បន្នបច្ចេកវិទ្យាថ្មីថ្មីសិតតែកាត់ឡើងពីការលុបលွលនរបស់មនុស្សទាំងអស់បច្ចុប្បន្នទៅដល់ភាពស្អកស្អាតប្រសើរជាងរិចរាយនឹងអ្វីដែលប្រមាណជាការបាត់បញ្ហាគឺជាការដឹងថា ត្រូវធ្វើអ្វីនៅពេលបន្តហើយគុណធម៌ជាអ្នកធ្វើវាបញ្ហាជាផ្នែកសំខាន់បំផុតនៃសុភមង្គលបញ្ញាគឺជារង្វាន់សម្រាប់អ្នកយកពេលវេលាទៅស្ដាប់ចំណោះឲ្យការនិយាយបញ្ញាគឺជាសមត្ថភាពដែលការពារអ្នកកុំឲ្យធ្លាក់ចូលនៅក្នុងស្ថានភាពលំបាក បញ្ញាមាន2មួយនៅក្នុងក្បាលមួយទៀតនៅក្នុងចិត្តបញ្ញាគ្មានការរៀនសូត្រប្រៀបដូចដើមឈើដែលគ្មានផ្កាបញ្ញាពិតប្រាកដគឺការតាំងចិត្តមុតមមបញ្ហាជាឱកាសឲ្យយើងពិចារណាខ្លួនឯង បញ្ហាផ្សេងផ្សេងដែលបង្ហាញឡើងនៅក្នុងពេលយើងធ្វើជាឧបសគ្គនៃភាពជោគជ័យតែការពិតចិត្តរបស់យើងទេដែលជាឧបសគ្គបញ្ហាទី2ដែលយើងគួរដឹងគឺអ្វីដែលជួយបាននិងអ្វីដែលមិនអាចជួយបានបញ្ហាមួយគេលើកឡើងមក អាចនឹងមានបញ្ហាផ្សេងទៀតនៅពីក្រោយបញ្ហារបស់មនុស្សក្នុងការតទួលយកអ្វីថ្មីៗគឺតម្លាប់នឹងអ្វីដដដែលនិងអារម្មណ៍ភ័យខ្លាចចំពោះការផ្លាស់ប្ដូរបញ្ហាសេដ្ឋកិច្ចជាបញ្ហាចំពោះមុខបញ្ហាដឹកនាំគឺបញ្ហាអប់រំបទចម្រៀងមិនអាចធ្វើឲ្យយើងយំទេតាមពិត គឺមនុស្សដែលនៅពីក្រៅការចងចាំទៅវិញនោះទេប័តពិសោតជាប្រភពបញ្ញានិងភាពឆ្លាតវៃរបស់មនុស្សប័តពិសោតបានពីចំណុចវិជ្ជមានផងនិងចំណុចអវិជ្ជមានផងកំហុសគឺជាគ្រូប័តពិសោតអាក្រក់ធ្វើឲ្យមនុស្សកាន់តែឆ្លាតឡើងតែពុំធ្វើឲ្យមានត្រប់ទេ បត់ភ្លេងពិរោះជួនកាលប្រគំដៃវាយឡងចាស់មួយបន្ទប់គ្មានសៀវភៅប្រៀបដូចរាងកាយអត់វិញ្ញាណបរិមាណច្រើនមិនប្រកបថាមានតំនឹងធ្ងន់ទេបរិយាកាសនៅកន្លែងធ្វើការជាកត្តាសំខាន់ចម្រាញ់ចិត្តមនុស្សបរិយាកាសសង្គម ក្រាន់តែជាមូលដ្ឋានកំណត់ប៉ុណ្ណោះតែយើងទេដែលជាអ្នកជ្រើសរើសបាញ់តម្រង់ទៅរកព្រះច័ន្ទទោះបីជាបាញ់ខុសក៏ត្រូវផ្កាយដែរបាត់បង់តិចតួចប្រសើរជាងសោកស្ដាយយូរអង្វែងបុគ្គលដែលធ្វើខុសតែងគិតថាគេនិយាយដើមខ្លួនបុគ្គលដែលនិយាយពីគុណធម៌ ភៀកច្រានពំសើមានគុណធម៌ទេបុរសនិងស្រ្តីរៀបការជាមួយគ្នាដែលយល់ថាពួកគេមានអ្វីអ្វីដូចគ្នាតែតាមការបាត់វាមិនត្រូវអ៊ីចឹងនោះទេបុរសនិងស្រ្តីមានគំនិតបកដូចគ្នាតែត្រូវបែងចែកឲខុសគ្នាដោយប្រយាកាសជំនវិញបុរសនិងស្រ្តីមានយុទ្ធសាស្ត្រនៅក្នុងការស្វែងយល់ផ្សេងពីគ្នា បើកាន់តេរៀនកាន់តេដឹងថាខ្លួនឯងត្រូវរៀនថែមទៀត What I know I know nothing បើក្នុងខុសក្បាលអ្នកមានតេកាហោលុយចេញនៅទីបញ្ចប់លុយក្នុងហោប៉ៅក៏នឹងហោចេញអញ្ចឹងដែរបើខ្លាចពាក្យរិះគុណມັນត្រូវធ្វើអអ្វីទាំងអស់ມັນបាច់និយាយអអ្វីហើយក៏មិនមានអអ្វីនៅក្នុងជីវិត បើខ្វះការ ريب ចំពីបឋមការលំបាកនឹងកើតឡើងនៅថ្ងៃក្រោយបើគិតថាជីវិតមនុស្សយើងស្រឡាញ់ជាគោដៅនោះមានន័យថាយើងជាអ្នករត់ទៅរកគេដោយខ្លួនឯងបើគ្មានការយកចិត្តទុកដាក់ការរៀនសូត្រមិនអាចរួចទេបើគ្មានភាពតំណូលខុសត្រូវ มันអាចឈ្មោះទៅโรคอำนาจបានទេបើគ្មានលោភៈទេក្នុងលោកនេះគ្មានអវ័យដែលគូអោយចង់បានបើគ្មានសមត្ថភាពឱកាសសម្រាប់គូដាវក៏មិនងាយដែរបើគុណិតនិងជំនឿมันធ្លាប់កើតមានអវ័យដែលអ្នកត្រូវការក៏មិនកើតឡើងដូចគ្នាបើចង់ទទួលបានជោគជ័យ អ្នកត្រូវទៅយកចិត្តទុកដាក់លើអវ័យដែលធ្វើបានហើយកុំខ្វល់នឹងអវ័យដែលអ្នកមិនអាចធ្វើបានបើចង់ធ្វើអវ័យមួយឲ្យត្រឹមត្រូវគឺត្រូវមានគំនិតត្រឹមត្រូវជាមិនសិនបើចង់បន្ថែមអាយុត្រូវបន្តថយអាហារខ្លះបើចង់បន្ថែមអាយុត្រូវបន្តថយអាហារខ្លះ បើចង់បានជីវិតកខពីអ្នកតន្ត្រីអ្នកត្រូវអភិវឌ្ឍទេពកសលរបស់អ្នកបើចង់បានជីវិតកខផ្លាយពីអ្នកតន្ត្រីអ្នកត្រូវអភិវឌ្ឍទេពកសលរបស់អ្នកបើចង់បានប្រយោជន៍ធំត្រូវយកចិត្តមនុស្សជាមុនលេប៉ៃនិយាយថាយកចិត្តមនុស្សបានគឺយកទឹកដីបានទាំងមូល បើចង់បានសន្តិភាពត្រូវត្រៀមខ្លួនបង្កើតសន្តិភាពបើចង់បានស្នាដៃល្អល្អអ្នកត្រូវចាប់ដើមធ្វើកាងាយឲ្យល្អហើយបើចង់ធ្វើកាងាយឲ្យល្អអ្នកត្រូវមានក្តីរំផឹងទៅរកផ្លូវល្អបើចង់មានឱកាសច្រើនត្រូវមានភាពរីករាយចំពោះការប្រថុយបើចង់ខញ្្កូនត្រូវមើលដល់ម៉ែ បាចាំងពូកែត្រូវមឺដល់យាយបាចាំងរីចចម្រើនត្រូវអុជភ្លើងខ្លួនឯងឲឆេះបាចាំងលបីកុំខ្វល់អីនឹងសេចក្តីស្ងប់បើយើងចង់វិភាគថាអ្នកណាជាគិតតកសម្រាប់មនុស្សត្រូវវិភាគថាតើការស្លាប់របស់អ្នកនោះមានផលប្រយោជន៍ទៅដល់អ្នកណាជាងគេ ប <Sýmů> ើច so ង <ooo> well ់សម <Hospital of> <resource> ្រ um េចច wow ិត្តត្រូវដឹងពីរបៀបនៃការសម្រេចចិត្តបើចង់សម្រេចចុកចិត្តអ្នកត្រូវតែឆាប់លោតទៅរកឱកាសឲ្យដូចពេលដែលអ្នកសម្រេចចិត្តធ្វើអ្វីផ្សេងផ្សេងបើចង់ឲ្យជីវិតបានល្អត្រូវគិតបੰដាสู่បੰដាពីអត្ថន័យជីវិតបើចង់ឲ្យភ្លើងឆេះបន្តបន្តត្រូវបន្តបំថែមអស់ជាបន្តបន្ត រីឯរឿងជំនក់ចិត្តក៏ដូចគ្នាដែរបើចាប់ផ្ដើមធ្វើការនៅពេលព្រលឹមនោះអ្នកនឹងលែងខ្ជិលបើចេះតែសួរអ្នកដតីថាត្រូវធ្វើអ្វីចងក្រៅអ្នកនឹងចេះតែសុំទោសមួយមុខប៉ុណ្ណោះបើចេះតែសួរអ្នកដតីថាត្រូវធ្វើអ្វីចងក្រៅអ្នកចេះតែសុំទោសមួយប៉ុណ្ណោះបើឆ្លាតគ្រប់គ្រងក្រោតបើឆោតគ្រប់គ្រងវិញ បើជីវិតមិនទាន់អស់អវយវ័យមិនដល់ទីបញ្ចប់ទេបើជីវិតអ្នកមានតែបរាជ័យចូលគំបន្ទោសព្រះជាម្ចាស់បើជឿថាល្អសម្រាប់អ្នកចូលគំស្ដាប់ភាកជំទាស់អវយវ័យទាំងអស់បើជំពឹបជើងនឹងថ្មដដដែល២ដងកេះសំនឹងបែកស្មងជើងហើយបើតាំងចិត្តថាមើល มันเป็นกรន្តិឃើញប៉ុណ្ណោះទេបើទង្វើរបស់អ្នកมันទៅទូជជ័យទេចូលស្វែងរកមូលហេតុពីខ្លួនឯងសិនបើធ្វើការត្រូវធ្វើការដូចជាมันបានប្រាក់បើស្រឡាញ់ត្រូវស្រឡាញ់ឲ្យដូចជាអ្នកมันធ្លាប់ជឿចាំបើរំត្រូវរំដូចជាអ្នកมันមាននណាគំពុងតែមើលបើធ្វើឲ្យតិចតួចមានតែសល់ច្រើនទៀតដែលត្រូវធ្វើ បាទធ្វើអ្វីជាប្រចាំយើងនឹងធ្វើរឿងនោះបានស្ដតជំនាញខ្ញុំមិនខ្លាចមនុស្សម្នាក់ចេះ1000ក្បាច់គុណ1000ស្នៀតទេតែខ្ញុំខ្លាចមនុស្សម្នាក់វឹកខាត់ក្បាច់គុណ1ក្នុង1000ស្នៀតលីសាវឡុងបាទធ្វើអ្វីយកតែមុខទៅនិយាយជាពេលស្មកស្មានជាងគេបាទធ្វើអ្វីស្រេចតែចិត្តខ្លួនឯង អ្នកផ្សេងនឹងលែងខ្សែពក។បាននឹងធ្វើកិច្ចការសំខាន់អ្វីមួយឲ្យសម្ដេចបាននោះគឺត្រូវមានតម្រូវការចង់បានជាច្រានប្រកាសប្រចាំ។